មេរៀននេះយើងចង់ឲ្យសិស្សបន្តគណនាប្របាបអ្នកដែលពូកែគណនាប្របាបគឺអ្នកនោះពូកែចេះរៀបរាប់រកករណីស្របឬករណីអាចឲ្យបានគ្រប់ជ្រុងជ្រោយគ្រូបញ្ជាក់មកទៀតចង់រកប្របាបងាយទេឲ្យតែពូកែឲ្យតែពូកែរោគករណីស្របនិងករណីអាចឲ្យបានគ្រប់ពេលនោះយើងធ្វើផលធៀបទៅយើងនឹងធ្វើប្របាបហើយសិស្សដែលប្រកែរោគប្របាបគឺសិស្សដែលប្រកែរោគករណីស្របនិងប្រកែរោគករណីអាចអញ្ចឹងតទៅមុខទៀតឲ្យតែការសិក្សាប្របាបគ្រូនឹងឲ្យឧទាហរណ៍ផ្សេងផ្សេងគ្នាដើម្បីតាក់ទងក្នុងការរោគករណីស្របនិងករណីអាចដើម្បីជាឧទាហរណ៍ក្នុងការរោករណីអាចឬករណីស្របគូគ្រូឲ្យឧទាហរណ៍គ្រូឲ្យឧទាហរណ៍លើកមុនយើងថាបោះក្របលោកឡាក់ម្ដងមួយឥឡូវយើងបោះម្ដងពីរយើងបោះក្របលោកឡាក់ម្ដងពីរយើងមានក្របលោកឡាក់ពីរយើងបោះម្ដងពីរយើងបោះម្ដងពីរពេលបោះម្ដងពីរយើងសួរថាតើវាចេញអ្វីខ្លះលើកមុនយើងបានរៀនហើយថាពេលដែលយើងបោះម្ដងមួយពេលដែលយើងបោះម្ដងមួយពេលបោះម្ដងមួយវាអាចចេញបើមិនលេខ1គឺចេញលេខ2បើមិនចេញលេខ2គឺចេញលេខ3បើមិនចេញលេខ3គឺចេញលេខ4បើមិនចេញលេខ4ចេញលេខ5ឬចេញលេខ6អញ្ចឹងយើងមើលកាលណាបោះក្របរកលាក់មួយករណីអាចមានតែ6ករណីទេមានតែ6ករណីទេมันស្មុគស្មាញទេប៉ុន្តែនៅពេលដែលយើងបោះម្ដង2ពេលដែលបោះម្ដង2គឺវាចេញករណីវាច្រើនណាស់ឧទាហរណ៍រូបនេះវាឃើញមាន4 3វាអាច4 3វាអាច4 2វាអាច4 4វាអាច4 5វាអាច4 6វាអាច4 1ឬក៏អានេះវាអាចអីផ្សេងផ្សេងទៀតវាមានច្រើនណាស់អញ្ចឹងសួរថាច្រើនហ្នឹងតើយើងធ្វើម៉េចយើងធ្វើដូចម្តេចដើម្បីពណ៌នាគ្រប់ពីករណីអាចរបស់វានេះអញ្ចឹងដើម្បីពណ៌នាបានគ្រប់គ្រូប្រើតរាំងគ្រូប្រើតរាំងទីហោចេះនេះជាក្របរលាក់ទី1 1 2 3 4 5 6នេះជាក្របរលាក់ទី2ឥឡូវយើងដឹងថាចំពោះក្របរលាក់1ធាតុរបស់វាគឺមានតែធាតុតូលគឺ1 2 3 4 5 6នេះគឺធាតុរបស់វាដល់ក្របរលាក់2ធាតុរបស់វាមិនមែនមានតែ1ទេគឺវាអញ្ចឹង11 12 13 14វាទៅជាមាន2មាន2 11 12 13ព្រោះវាក្របរលាក់2 15 16អញ្ចឹងយើងមើលតានេះគឺគឺមានប្រមាណករណីយើងមើលទៅយើងឃើញថាកាលណាយើងបោះក្របលុកឡាក់កាលណាយើងបោះក្របលុកឡាក់2យើងមានលទ្ធផលដែលចេញលទ្ធផលដែលអាចចេញមានរហូតប្រមាណមាន6គុណនឹងប្រមាណ6គុណ6 6គុណ1ស្មើនឹង36របៀប
ឬក៏ហៅថា36ករណីក៏បានដែរអញ្ចឹងក្នុងការបោះក្របលោកលាក់ពីករណីអាចវាមានអីវាមាន36ករណីដើម្បីពណ៌នាគ្រប់ជាងគឺតារាងអញ្ចឹងទេតារាងអញ្ចឹងទេតារាងអញ្ចឹងយើងនឹងអាចរកករណីអាចនេះគឺជាការបោះក្របលាក់ម្ដងពីរហើយយើងបន្តមើលទៀតជាបន្តមើលរបៀបករណីទៀតរបៀបរកហាត់រកករណីសិនគេសួរថាចុះបើបោះចេញលេខដូចគ្នានោះចេញលេខដូចគ្នានោះបោះចេញលេខដូចគ្នាមានប្រមាណករណីចេញលេខដូចគ្នានោះនិយាយថាលេខដូចគ្នាជាងមើលមានអីលេខដូចគ្នានេះលេខនេះលេខដូចគ្នាហ្នឹងលេខដូចគ្នានេះលេខដូចគ្នា11 22 33 44 55 66អញ្ចឹងតាមក្នុងចំណោម36នឹងមានលេខដូចគ្នាតែ6ករណីទេតែ1ករណីទេអញ្ចឹងឥឡូវនេះយើងគ្រាន់តែកលេខឃើញថាយើងស្គាល់ករណីអាចហើយមាន36ហើយបងនេះមានស្គាល់ហើយលេខដូចគ្នាករណីស្របមាន6ករណីបើចង់រកប្របាបាបើចង់រកប្របាបាឃើញណាប្របាបាយើងដឹងមាន6ករណីបើចង់រកប្របាបាមិនប្របាទេចង់រកប្របាបាគឺយក6ករណីចែកនឹង36គឺ1លើ6គឺ1លើ6គេសួរថាឥឡូវសូមតារៀនប្របាបានប្រយោជន៍អ្វីគេសួរថាបើសិនជាបោះក្របលាក់ម្ដង2បោះក្របលាក់ម្ដង2គេថាបើចេញលេខដូចគ្នាឲ្យតែចេញលេខដូចគ្នាគេយ៉ាងម៉េចបើថាភ្នាល់វិញបើភ្នាល់វិញបើភ្នាល់វិញគេថាចេះបើចេញដូចគ្នាគឺបើយើងចាក់បើយើងចាក់1ដុល្លារបើយើងចាក់1ដុល្លារគេសងយើងបើចេញលេខដូចគ្នាគេសងយើងប្រហែលគេសងយើង4ដុល្លារចាក់1ដុល្លារគេសងយើង4ដុល្លារនោះចង់និយាយថាបើយើងចាក់លេខដូចគ្នាអត់ចេញ1អានេះគេសងហើយ1ដុល្លារសង4ដុល្លារចេញ2ក៏គេសងយើងដែរចេញ33ក៏សងយើងដែរចេញ44ក៏សងយើងដែរចេញ55ក៏សងយើងដែរចេញ66ក៏សងយើងដែរនេះនេះ43នេះគេស៊ីយើងហ្នឹងស៊ីតែលេខខុសនេះគេស៊ីអញ្ចឹងសូមរំ1ដុល្លារសង4ដុល្លារយើងលេខអត់យើងលេខអត់យើងហ៊ានផ្ដាល់មួយគេអត់បើគេធ្វើមេយើងធ្វើកូនអញ្ចឹងយើងមើលតាមយើងវិភាគទៀតមើលតាមនេះតាមប្របាបនេះ6ដៃបានចេញមួយដៃ6ដៃបានចេញមួយដៃចឹងបើយើងចាក់1ដុល្លារវាស៊ីអាស៊ី1ដុល្លារចាក់1ដុល្លារនេះស៊ីក្នុង6ដៃវាស៊ីយើង6ដុល្លារបាត់ហើយមកត្រូវមួយដៃមកបាន4ដុល្លារតើវាធ្វើម៉េចហ្នឹងទូទាត់រួចអាលុយយើងចាញ់នោះចឹងយើងថាយើងមិនលេងទេកាលណាយើងវិភាគឃើញប្របាបចឹងហើយ1ដុល្លារសង4គឺយើងមិនលេងទេគឺរមេគេមានប្រៀបជាងយើងហើយយើងនឹងចាញ់ប្រៀបគេហើយកាលណាបើយើងភ្នាល់ជាមួយគេបើយើងចាក់លេខចេញអាលេខដូចគ្នាហើយ1ដុល្លារសង4ដុល្លារនោះគឺយើងអត់លេងទេដោយសារមិនលេងដោយសារប្របាបបញ្ជាក់ប្រាប់ថា6ដៃទើបចេញ1ដៃអញ្ចឹងអត្រាសងនេះតិចមិនអាចលេងឈ្នះមេនោះទេនេះជាផលប្រយោជន៍នៃការគណនាប្របាបឥឡូវយើងមើលតទៀតមើលតតិចគេថាអញ្ចឹងគេថាបោះក្របលោកលាក់
ធ្វើម៉េចឲ្យមានផលបូកវាស្មើនឹង7នេះនេះផលបូកស្មើ7ដូចជា4ឲ្យចេញ4ចេញ3អាហ្នឹងបូក7អាហ្នឹងត្រូវហើយដែលផលបូកចេញស្មើនឹង7អញ្ចឹងមានប្រមាណករណីផលបូកចេញ7មានវាអាចមាន1 6ក៏បាន6 1ក៏បាន2 5 5 2 3 4 4 3យើងឃើញមាន6ករណីមាន6ករណីមាន6ករណីអញ្ចឹងចង់និយាយថាផលបូកស្មើ7នេះយើងមើលមានអ្វីខ្លះយើងមើលនេះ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 6 1 5 2អានេះ7ហ្នឹង4 3នេះអានេះ7ដែរ3 4 7ដែរ2 5 7ដែរ1 6នេះ7ដែរចឹងចឹងមានតែមានតែ6ករណីដែរមាន6ករណីដែរដែរចេញដែរផលបូកវាស្មើ7អញ្ចឹងវាមាន6ករណីតែបើចង់ដឹងប្រូបាបវាប្រូបាបវាគឺ6ចែក36ស្មើនឹង1លើស្មើនឹង1លើ6ស្មើនឹង1លើ6អញ្ចឹងគេសួរថាអញ្ចេះសួរថាបើប្រូបាបវាស្មើ1លើ6បើយើងភ្នាល់លេខភ្នាល់ចាក់គេថាបើសិនជាអ្នកចាក់ទៅគេក្លុក2ក្របហ្នឹងបើផលបូកចេញ7គេសង1ដុល្លារសង4ដុល្លារយើងលេខអត់ថាយើងអត់លេខទេដោយសារថាតាមប្រូបាបនេះ6ដៃចេញ1ដៃអញ្ចឹងបើយើងចេះតែលេខទៅយើងចាញ់ព្រៀបហើយព្រោះយើងចាក់6ដៃអស់6ដុល្លារទើបចេញ1ដៃចុះអញ្ចឹង1សង4ដុល្លារហ្នឹងគឺតិចយើងមិនលេខទេយើងចាញ់បើយើងលេខយើងនឹងចាញ់ព្រៀបគេហើយអញ្ចឹងឥឡូវយើងសួរទៀតយើងមើលករណីទៀតយើងបន្តថាបោះគេបោះម្ដង2បើបោះម្ដង2នោះបោះធ្វើម៉េចឲ្យមានក្របរុកលាក់មួយចេញលេខ5ឲ្យតែមានមួយចេញ5តើមានប្រមាណករណីយើងមើលឲ្យតើមានលេខមួយចេញ5យើងមើលមានដើម្បីឲ្យបានចេញ5វាមាន1 5អានោះក៏បានដែរ1 5អានោះបានដែរ2 5អានោះក៏ត្រូវដែរ3 5ក៏ត្រូវព្រោះមាន1ចេញ5 4 5ឲ្យតែក្របមួយចេញ5បើ5 5កាន់តែល្អចេញ2ក៏យើងចាត់ទុកថាត្រូវដែរ6 5អាដងនេះមិញជាងនិយាយក្របទី1ចេញ1ក្របទី2ចេញ5ឥឡូវក្របទី1ចេញ5ក្របទី2ចេញ1អានោះក៏ត្រូវដែរត្រូវសរុបទៅយើងមានតែអស់តែ11ករណីទេ11ករណីចង់និយាយថាអញ្ចឹងចង់និយាយថាក្នុង36ករណីនេះចេញលេខ5ចេញលេខ5មានតែ11ទេ1 2 3 4 5 6ណា6អានេះមានលេខ7អានេះ8អានេះ9 10 11គឺមាន11ករណីទេអញ្ចឹងមាន11ករណីអញ្ចឹងយើងឃើញថាមាន11ករណីអញ្ចឹងប្រូបាបមកវាប្រូបាបរបស់វាគឺយកករណីស្របចែកករណីអាចគឺយើងបាន11លើ36ខ្ញុំបញ្ជាក់ម្ដងទៀតដើម្បីរកប្រូបាបងាយទេឲ្យតែសិស្សណាពូកែរករៀបរាប់រកឲ្យឃើញបកស្រាយឲ្យបានគ្រប់ករណីស្របនិងករណីអាចបើដឹងចំនួនករណីស្របបានគ្រប់បើដឹងចំនួនករណីអាចបានគ្រប់យើងរកប្រូបាបនឹងមិនខុសទេ
គឺភាគរយនៃការសម្រេចមិនខុសទេអញ្ចឹងបើយើងខុសគឺមកពីយើងរកករណីស្របឬក៏រកករណីអាចខុសរកមិនគ្រប់រកបានដែរបើរកមិនគ្រប់ការរកមិនគ្រប់ធ្វើឲ្យគណនីនេះអាចល្អៀងអាចខុសអញ្ចឹងការប៉ាន់ស្មានរបស់យើងក៏ខុសទៅតាមនឹងដែរគ្រូសរុបឡើងវិញម្ដងទៀតចង់អ្នកពូកែប្រោបាបអ្នកពូកែគណនីភាគរយឲ្យត្រូវអ្នកនោះលូត្រាតែពូកែរោករណីស្របនិងពូកែរោករណីអាចអញ្ចឹងមេរៀនក្រោយគ្រូនឹងបង្ហាត់របៀបរូបមន្តក្នុងការរោករណីស្របនិងក្នុងការរោករណីអាចនេះករណីស្របករណីអាចនេះគឺយើងរោដោយយើងគូសយើងពណ៌នាទេយើងពណ៌នាអត់ប្រើរូបមន្តទេយើងពណ៌នាទេមេរៀនក្រោយយើងនឹងប្រាប់របៀបរូបមន្តករណីករណីស្របករណីករណីអាចដោយមិនបាច់រៀបរាប់ពណ៌នាតាមរបៀបនេះទេសូមអរគុណ